មកនៅខាងលើហ្នឹងនៅក្នុងល្អាងបងប្អូនអឺនេះវ៉ាច់លងឹតពេកភ្លៀងតែមិនជួចាំមើលនេះជាក្រឹមអូខេនេះជាទិដ្ឋភាពទាំងស្រុងនៅលើពៀនកងក្ដីរបស់ធរចុះឡើងលេងមកហ្នឹងឡើងវិញមកចិនអស់ហ្នឹងដើមចិនអស់នេះលេងសាត្រេនលេងមកខំសុខហ៎គេបានកែមបានកែមញ៉ាំមកកែមចាក់បានកែមដបរាយណាំសម័យអង្គជិះបានទូមកអង្គជិះណាស់ណាស់
ែទៅវិញទៅមកដែរអញអត់ចុះទៅខាងនោះដើរប្លោះនេះចុះទៅនោះចុះនេះគេទៅវិញនោះឯងទៅចេញទៅដែរលុះចេញទៅមុខអស់ហើយទៅមុខចេញប្លោះនេះបដៅទៅដើរគេនេះក៏ដែរទៅនោះពួងពួងវិញដែរមានកន្លែងមើលនេះចុះទៅនេះកន្លែងឲ្យលាប់យូក៏បានដែរទៅនេះនេះទៅនេះនេះទៀតបាទ